បាទជម្រាបសួរបាទវិញមកជួបគ្នាទៅថាជាមួយនឹង Korean Style News បាទថ្ងៃនេះដែរខ្ញុំបានក៏សូមពំរំនូវព័ត៌មានមួយបាទគឺ Monster X លែងសុទ្ធតែហែកអាវបញ្ចេញសាច់ពុំសោកចិត្តលើឆាកកន្ត្រាក់បេះដូងក្រមុំក្រមុំបាទដើម្បីចង់ជ្រាបច្បាស់នូវព័ត៌មាននេះក៏សូមតាមដានជាមួយខ្ញុំទាំងអស់គ្នាបាទ Korean ត្បូងបានប្រិយមិត្តមួយចំនួនធំដែលបានតាមដានទស្សនានៅកម្មវិធីប្រគំតន្ត្រីប្រចាំឆ្នាំម៉ាម៉ាឆ្នាំ2018បាទកាលពីថ្ងៃទី12ខែធ្នូកន្លងទៅនេះនៅប្រទេសជប៉ុនប្រកាសជាបានចាប់អារម្មណ៍តាក់ក្រសែភ្នែកជាមិនខានជាមួយនឹងការសម្ដែងរបស់ក្រុមចម្រៀងបរោះសង្ហា Monster X បាទគួរឲ្យដឹងដែរថាក្នុងអំឡុងពេលសម្ដែងពិសេសនៅបទចម្រៀងបាទ Shout Out ក្រុមចម្រៀងប្រុសសង្ហា Monster X បានធ្វើឲ្យអ្នកគាំទ្រស្ទើរទុកចិត្តមិនបានបាទជាមួយនឹងការសម្ដែងដែលពោពេញទៅដោយធម៌ពលមិនតែការក្បាច់រាំការច្រៀងឬលេងទឹកមុខជាដើមមិនតែប៉ុណ្ណោះអ្វីដែលធ្វើឲ្យអ្នកគាំទ្រកាន់តែរំជួលជាងនេះទៅទៀតនោះគឺសមាជិកបាទមួយរូបរបស់ Monster X តារាចម្រៀងប្រុសបាទវុនហូថែមទាំងបានបង្ហាញនូវភាពស៊ិចស៊ីរបស់ខ្លួនជាមួយនឹងការហែកអាវបញ្ចេញសាច់ដុំល្វែងលើយ៉ាងសខ្ចីបង្អួតភ្នែកទស្សនិកជនធ្វើឲ្យខ្សែបាទសំទោសបាទធ្វើឲ្យស្រែកយ៉ាងខ្លាំងថែមទៀតផងបាទបាទហើយព័ត៌មាននេះខ្ញុំបានក៏សូមបញ្ចប់តែត្រឹមនេះបាទនឹងមុននឹងបញ្ចប់ខ្ញុំបានសូមអរគុណរាល់ការតាមដានទស្សនានៃវីដេអូរបស់បាទ Korean Star New ហើយសូមអរគុណសម្រាប់ការ Subscribe Like Comment និង Share បាទហើយខ្ញុំបាទសូមអរគុណសូមជម្រាបលា